ណោតហ៎ងប់ហ៎តាមើលអីយ៉ាអញមត់ឲ្យកាន់តែភ្លាវហ៎ប្រូក្របស្ដាក់ឈាមទៅអូនអើយងប់ទាំងអស់គ្នាឡូវហ៎ប្រូបាទសូមគោរពជំរាបសួរទៅកាន់ប្រុសអ្នកនាងវើតឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like KH ម្ដងទៀតនៅក្នុង Game PUBG Mobile គឺនៅក្នុងនេះវគ្គនេះគឺវគ្គគេហៅថាវគ្គការសាច់ខ្លួនបងថាបានគេហៅថប់នេះណា Enemies ahead ថប់ៗមែនទេមកមិនលេងសើចទេយំ slow ទេបានបានមែនយ៉ាងនេះទីពេលតែពួកឡើងនិយាយបានសិនសំឈឹងអូខេពួនពួនសិនបាទចំចុះមែនអឺចុះដាក់វាធីមកដល់អ្នកនាងចុះមិនធម្មតាទេបាទត្រូវណាស់ត្រូវណាស់ Form up on me ជួយបានដែរងាប់មាត់ឡោះបងជួយWarm up on me. ចប់ទៅហើយ អឺ សាំជួយមក អូខេ ឥឡូវយើងទៅមួយវគ្គទៀត ហើយបើសិនជាពេញចិត្តកុំភ្លេចគឺ like អ្នកមួយ vlog របស់គ្នាហ្នឹងឯងគឺលេងគឺថាចោះងប់ចោះងប់តែម្ដង ហើយបើសិនជាអត់ចង់មកចុច subscribe ក្នុង channel like គេអីទេកុំភ្លេចចុចអ្នកមួយមកចោះងប់បាញ់មែនទេនោះប្រទោសនេះពិបាកទុកអារម្មណ៍ដែរបាញ់មិនបងបាទបាទអត់មានការងារធ្វើបោះក្បាច់មួយលេងទេបាទវាផ្អើលចាស់តែបោះដែរចុះអឺងាប់តែឡោះងាប់តែឡោះអឺតើទៀតបងហើយឃើញមិញតាមជួយម៉ែវិញអស់ងក់ហើយមកណារួមសាទៀតតោះទៅចូលធ្វើនៅយូរទៅនៅទីនៅអីទៀត300ចំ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 មកទៀតតោះ let's goគឺជិតត្រប់ទេក៏បានស៊ីខ្ញុំមករួចខ្លួនទេអានោះជិតត្រប់មករួចខ្លួនហ្មងពិបាកដែរលេងធីមប្រដរគ្នាហ្នឹងពិបាកដែរអត់និយាយស្ដាប់គ្នាបានផងពួកហ្នឹងតោះតោះតោះ
សួរអូចាប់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 អូបាញ់បាញ់តាយបាញ់មែនអាចាចាំរត់ត្រង់អូយសាមជួយមកឯនេះហ្នឹងងាប់ទៅមកដែរមិនរស់ទេទៅចុះងាប់ចុះងាប់ចឹងមកប្រូកុំចិត្តតែហ៊ានរឿងត្រឡប់ហ្នឹងយើងទៅចង់បានគេទៅចង់បានណាអញ្ចឹងកុំចិត្តតែហ៊ានហ៊ានខ្លាំងមែនទេមានអីទៀតស្លាប់ហើយលេងបែបនេះវាបានខៀលតិចណាប្រូអ្នកនាងតាមពិតត្រូវបានខៀលអឺខប់ព្រីបងគឺក៏ភ្លើងទៀតតាមម្ដងក៏ភ្លើងបានវិឆ្នាំគេតន់បណ្ណាយុនអើហើយបាទអើបាក់មួយទៅយ៉ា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 ប្រូអូអូយ៉ាណៅរ៉ាងប់មកតាមើលអីយ៉ាអញមកដល់កាន់តែភ្លាវហើយប្រូក្របដាក់ឈាមទៅអូនអើយងាប់ទាំងអស់គ្នាឡូវហើយប្រូអូយដាក់ក្របជឿឆ្ងាយមកនេះវិតមីនខ្លាំងណាស់បាទអូខេ8គេ8ឃីលខ្ញុំសំបាន4ឃីលណាបងប្អូនគិតមិនឥឡូវគិតមិនយ៉ាំមែនទេអូខេឈោមលេខ1វ៉ាវខ្ញុំស៊ីបាន5ឃីលហ្នឹងហើយអឺលេខ1ដែរណាបងប្អូនលេខបាញ់វល់វល់លេខ1ដែរសង្ស័យថាមានដែរអ្នកសេងដែលគាត់នៅលេងនៅហ្នឹងគាត់ប្រកែអញ្ចឹងប៉ះគ្នាចាចាចាវ៉ាវអត់បាញ់ហាលេខ1គេថាខប់សេរីមែនទេហ្នឹងហើយអរគុណសម្រាប់ការតាមដាននៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀតនៅហ្គេមផ្សេងៗទៀតអរគុណសម្រាប់ការតាមដានខ្ញុំផ្លេចជួបខមមិននៅខាងក្រោមផងអូខេសូមអរគុណសុំគោរពនិងជម្រាបលា